សួស្តីពុកម៉ែបងប្អូនអរគ្នានេះគឺជាលុចស៊ីស GS 200T ស៊េរីឆ្នាំ2016បើយើងនិយាយពីតកល GS គឺមានឈ្មោះបោះសម្លេងតាំងពីជាង30ឆ្នាំមុនបាទដល់ការផលិតនៅចំនួនទី1គឺឆ្នាំ1991ដល់ឆ្នាំ1997ចំនួនទី2គឺឆ្នាំ1997ដល់ឆ្នាំ2005ការផលិតចំនួនទី3គឺនៅឆ្នាំ2005ដល់ឆ្នាំ2011ដែលចំនួនទី4គឺឆ្នាំ2012ដល់ឆ្នាំ2015ដែលសម្រាប់ពីឆ្នាំ2015មកដល់ឆ្នាំ2020ក៏គេចាប់ទុកថាវាជាចំនួនទី4ដូចគ្នាគ្រាន់តែចំនួនទី4នេះគឺវាទទួលបានការអាប់ដេតច្រើនដែលគេហៅថា facelift GS គឺមកពីពាក្យពេញថា Grand Sedan ហើយមួយគ្រឿងសរលោងដែលកំពុងតែបង្ហាញរៀងយ៉ាងសង្ហានៅមុខបងប្អូននេះគឺឆ្នាំ2016វាបំពាក់ភ្ជាប់មកជាមួយនឹងប្រភេទម៉ាស៊ីន Turbo Char ចំនួន 2.0 លីត្រ 4 សីឡាំងហើយផលិតកម្លាំងសេះបានរហូតដល់241 horsepower វាដំណើរការដោយពងក្រោយបាទ OWD ឬក៏ Rear Wheel Drive ហើយភ្ជាប់មកជាមួយនឹងប្រអប់លេខ8វា Automatic អញ្ចឹងសម្រាប់ការបើកបរគឺវាពិតជា Smooth ខ្លាំងមែនទែនលុចស៊ីតកល GS សម្រាប់បងប្អូនដែលតែងតែតាមដានវីដេអូរបស់ខ្ញុំគឺតែងតែលើខ្ញុំសរសើរមិនដាច់ពីមាត់ទេអំពីភាព comfort smooth ហើយនិង performance របស់វានៅពេលដែលយើងបើកបរការស៊ីសាំងសម្រាប់ model ឆ្នាំ2016បើសិនជាយើងបើកបរនៅក្នុងក្រុង100គីឡូវាស៊ីប្រហែលជាជាង10លីត្រផ្លូវលាតវាស៊ីប្រហែលជាង7លីត្រហើយបូកចូលគ្នាទាំងក្នុងក្រុងទាំងផ្លូវលាតគឺវាស៊ីប្រហែលជាជាង9លីត្រសម្រាប់ការបង់ពន្ធផ្លូវមួយឆ្នាំគឺ150,000អញ្ចឹងម្ដងទៀតនេះគឺជា GS 200T សេរីឆ្នាំ2016សម្រាប់លក់នៅក្នុងតម្លៃ 40,000 ដុល្លារជាងដែលជាប្រភេទរថយន្តស្អាតសូម្បីតែស្កុតក៏មិនទាន់បកអស់នៅឡើយទេបងប្អូនអាចអញ្ជើញមកមើលផ្ទាល់ឬក៏អាចមកបើកបោះសាកល្បងបានហើយខ្ញុំហ៊ានធានាថាបងប្អូនប្រកបជាស្រឡាញ់រថយន្តនេះនៅពេលដែលបានបើកបោះសាកល្បងរួចវា comfort វា smooth រូបរាងវាស្អាតខ្ជូតហើយថែមទាំងរថយន្តដែលមានទីផ្សារស្រាប់ទៀតមួយគ្រឿងនេះបងប្អូនចង់ទិញដាច់ក៏បានហើយបើសិនជាបងប្អូនស្រឡាញ់ប៉ុន្តែលឺឥតគ្រប់កុំបារម្ភបងប្អូនអាចធ្វើការរំលោះបានជាមួយនឹង AMK សម្រាប់រថយន្តមួយទឹកកណ្ដាស់ពូនឬក៏មួយទឹកស្រាក់លេខបងប្អូនត្រូវមានទុនចូលរួមចាប់ពី 15% នៃតម្លៃរបស់រថយន្តឯរថយន្តថ្មីគឺបងប្អូនចូលរួមត្រឹម 20% ហើយម៉ាករបស់រថយន្តគឺអត់កំណត់ទេដែលបងប្អូនអាចធ្វើការរំលោះបានរហូតទៅដល់72ខែទំហំទឹកប្រាក់គឺដល់ទៅ 50,000 ដុល្លារហើយការបង់ប្រាក់បងប្អូនអាចធ្វើការបង់ថេរក៏បានបង់ថយក៏បានអ្វីដែលកាន់តែពិសេសជាមួយនឹង AMK នៅពេលដែលបងប្អូនរំលោះរថយន្តជាប់បងប្អូននឹងទទួលបានការចាក់សាំងចំនួន50លីត្របាទដោយឥតគិតថ្លៃពីក្រសាំង PTT ទាំង13សាខាខានងាយៗដែលបងប្អូនអាចធ្វើការរំលោះរថយន្តជាមួយនឹង AMK គឺទី1បងប្អូនត្រូវតែមានអាយុចាប់ពី18ឆ្នាំដល់70ឆ្នាំទី2បងប្អូនត្រូវរស់នៅអចិន្ត្រៃយ៍នៅក្នុងប្រទេសកម្ពុជាហើយទី3បងប្អូនត្រូវមានអាសយដ្ឋានអចិន្ត្រៃយ៍ដែលបញ្ជាក់ដោយអាជ្ញាធរមានសមត្ថកិច្ចទី4បងប្អូនជាបុគ្គលិកដែលមានប្រាក់ខែទៀងទាត់ឬក៏ម្ចាស់អាជីវកម្មដែលមានចំណូលថេរអញ្ចឹងទាំងនេះគឺជាលក្ខខណ្ឌងាយងាយដែលបងប្អូនអាចធ្វើការរំលោះរថយន្តជាមួយនឹង AMK ហើយបើសិនជាពុកម៉ែបងប្អូនមានចម្ងល់ផ្សេងផ្សេងតាក់ទងជាមួយនឹងការរំលោះរថយន្តបងប្អូនអាចធ្វើការឆាតចូលទៅក្នុងផេកផ្លូវការរបស់ AMK ឬក៏តាក់ទងតាមលេខទូរស័ព្ទដែលខ្ញុំបានដាក់នៅក្នុង Caption អរគុណច្រើន Bye bye